กายกรบจมเรียบสู้ปุ่มไม้บองโอนกระโดดจะสู้สุดได้แต่ดอกมันสักสันสักดันมีบ่มดอกสไฟดอกกางเงียทั้งไงนี้แอดมินสมนายนอมในกางเงียขนมกรมหุ่น KNN Cambodia ได้กับปุ้งตระกาเจอบกเล็ดโดยขังเราตีมวยคือในลวกเครื่องมาสั้นจมหนุนไปเนี่ยและคันกางเงียยืนตระกาเจอดังปีเพชรធ្វើការងារពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រម៉ោងធ្វើការងារចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង6ល្ងាចឈប់សម្រាកទៅតាមក្រសួងការងារអត្ថប្រយោជន៍ដែលក្រុមហ៊ុននឹងផ្តល់ជូនមានដូចជាអត្ថប្រយោជន៍ផ្តល់នៅអាហារទី2ផ្តល់នៅប្រាក់បេសកកម្មទី3ផ្តល់នៅធានារ៉ាប់រងប្រាក់លើកទឹកចិត្តនិងប្រាក់បំណាច់អតិថិភាពប្រាក់បំណាច់ឆ្នាំនិងអត្ថប្រយោជន៍ផ្សេងផ្សេងទៀតសម្រាប់ទីតាំងគឺនៅសង្កាត់ប្រៃលៀបខណ្ឌជ្រោយចង្វាខេត្តនីភ្នំពេញបើសិនជាពុកម៉ែបងប្អូនក៏ដូចជាមិត្តសាសនាសិស្សចង់ដឹងព័ត៌មានលម្អិតបន្ថែមក៏អាចទំនាក់ទំនងបានទៅកាន់លេខទូរស័ព្ទ081 7558 8044ឬក៏លេខខ្សែទៀត061 38 2 78ឬក៏អាចទំនាក់ទំនងបានតាមរយៈលេខខ្សែទៀតក៏បាន069 587 160ឬក៏ពុកម៉ែបងប្អូនអាចផ្ញើសេវាបានតាមរយៈអ៊ីមែលនៅក្នុង poster ឬក៏អាចផ្ញើសេវាបានតាមរយៈលេខ Telegram លេខ061 38 2 78ខណៈពេលនេះអេដមីនសូមឲ្យពុកម៉ែបងប្អូនជួយ like share និង subscribe channel ប្រភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីថ្មីមុនគេដែលអេដមីននឹងខុសជាប្រចាំថ្ងៃអញ្ចឹងខណៈពេលនេះអេដមីនសូមអរគុណសូមគោរពលា